ក្រសួងសាធារណការនិងដឹកជញ្ជូនគ្រោងនឹងដាក់គម្រោងសាឡបងនៅប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃលើផ្លូវជាតិលេខ4ចាកការពិតក្រសួងសាធារណការនិងដឹកជញ្ជូនបានដាក់ថាប្រទេសកម្ពុជាយើងគ្រោងនឹងដាក់គម្រោងសាឡបងនៅប្រព័ន្ធដឹកជញ្ជូនដែលហៅកាត់ថា IST Pilot Project លោកគុំសុផលដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូននៃប្រទេសកម្ពុជាលោកគុំសុផលដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងដើម្បីបង្ហាញអំពីវឌ្ឍនភាពគម្រោងផែនការមេនៃប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនិងគម្រោងសាឡបងនៅប្រព័ន្ធដឹកជញ្ជូនដែលហៅថា IST Pilot Project នៅលើផ្លូវជាតិលេខ4ដែលកិច្ចប្រជុំនេះមានការចូលរួមធ្វើបទបង្ហាញពីមន្ត្រីជំនាញនៃប្រទេសកូរ៉េ ដែលបង្ហាញអំពីក្រុងឆ្អឹងនៃផែនការមេនិងគម្រោងសាឡបងនេះសូមជម្រាបថានេះគឺជាកិច្ចប្រជុំលើកទី2ហើយរវាងអ្នកជំនាញមកពីវិទ្យាស្ថានគ្រឹះនៃប្រទេសកូរ៉េនិងមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូននៃប្រទេសកម្ពុជាហើយតាមគម្រោងផែនការប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនេះនឹងត្រូវបញ្ចប់ក្នុងខែកក្កដាខាងមុខនេះ តាមការរំពឹងទុកគឺផែនការនេះនឹងក្លាយទៅជាឯកសារគតិយុត្តមួយយ៉ាងសំខាន់សម្រាប់ដោះស្រាយបញ្ហានៃការកកស្ទះចរាចរណ៍បញ្ហានៃការគ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាការពង្រឹងសុវត្ថិភាពចរាចរណ៍ឲ្យកាន់តែមានភាពល្អប្រសើរឡើងក៏ដូចជាការផ្តល់ជំរើសដល់សម្បូរបែបសម្រាប់អ្នកធ្វើដំណើរចល័តនិងគ្រប់គ្រងដល់គោលនយោបាយនៃការដឹកជញ្ជូនរបស់ប្រទេសកម្ពុជា ហើយដើម្បីឲ្យផែនការនេះមានប្រសិទ្ធភាពគម្រោងសាឡបងដែលមានឈ្មោះថា IST Pilot Project មួយនេះនឹងត្រូវធ្វើការស្នើឡើងទៅរាជរដ្ឋាភិបាលដើម្បីធ្វើការអនុវត្តតែម្ដងយោងទៅតាមកិច្ចប្រជុំនេះបានដឹងថាមន្ត្រីជំនាញនៃប្រទេសកូរ៉េគឺបានស្នើបង្កើតកម្មវិធីទូរស័ព្ទ Application និងបំពាក់ទៅដោយ CCTV Camera និង Variable Mixing VMS សម្រាប់ប្រមូលនិងបង្ហាញព័ត៌មានដែលកំពុងកើតមានឡើងដែលហៅកាត់ថា Real-Time Information នៅលើកំណត់ផ្លូវជាតិលេខ4នោះ យោងទៅតាមផែនការគម្រោងនេះត្រូវអនុវត្តពីឆ្នាំ 2023 ដល់ឆ្នាំ 2025 ខាងមុខដូច្នេះនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការធ្វើឲ្យប្រព័ន្ធដឹកជញ្ជូនក៏ដូចជាប្រព័ន្ធនៃការធ្វើដំណើរតាមផ្លូវសាធារណៈកាន់តែមានភាពល្អប្រសើរស្របពេលដែលបច្ចុប្បន្ននេះហេដ្ឋារចនាសម្ព័ន្ធផ្លូវធ្វើដំណើររបស់ប្រទេសកម្ពុជាកាន់តែមានភាពល្អប្រសើរឡើងពីមួយឆ្នាំទៅមួយឆ្នាំ ដើម្បីបម្រើនៅសេចក្តីត្រូវការសុវត្ថិភាពអ្នកធ្វើដំណើរក៏ដូចជារួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យមានភាពល្អប្រសើរទៀតផង